សូមគោរពសម្ដេចទ្រង់ឯកឧត្តមបាទលោកជំទាវលោកប្រុសលោកស្រីនិយមតែតាមដានកាសែតពិភពថ្មីដើម្បីសង្គមផ្សព្វផ្សាយតែរឿងថ្មីថ្មីដើម្បីសង្គមបងប្អូនអាចទំនាក់ទំនងលេខទូរស័ព្ទឲ្យខ្ញុំបាទរស់មិនយូរបាទផ្សព្វផ្សាយពាណិជ្ជកម្មបានតាមខ្សែរយៈលេខទូរស័ព្ទមានទាំងពីរខ្សែ096 39 40 495 071 8គុត22 594លេខទាំងពីរខ្សែនេះបងប្អូនទេចូល24ម៉ោងលើស24ម៉ោងផ្សព្វផ្សាយព័ត៌មានផ្សព្វផ្សាយពាណិជ្ជកម្មជូនបងប្អូនបាទជាទីមេត្រីគ្រោះថ្នាក់ចរាចរណ៍រឿងដែលអយុត្តិធម៌អាចទំនាក់ទំនងបាទលេខទូរស័ព្ទផ្សាយពាណិជ្ជកម្មនេះបានក្នុងនាមលេខទាំងពីរខ្សែមានដូចតទៅ096 39 40គុត495 071 8គុត22 594តំណាក់តំណងផ្សាយពាណិជ្ជកម្មតាមខ្សែរយៈលេខទាំងពីរខ្សែនេះដូចតទៅក្នុងនាមខ្ញុំបាទជាអ្នកទទួលផ្ទាល់តែម្ដងផ្សព្វផ្សាយពាណិជ្ជកម្មតំណាក់តំណងខ្ញុំបាទរស់មិនយូរមានគ្រោះថ្នាក់ចរាចរណ៍រឿងអយុត្តិធម៌ចំពោះបងប្អូនអាចតំណាក់តំណងតាមលេខទូរស័ព្ទនេះទាំងពីរខ្សែរបស់ខ្ញុំផ្សាយពាណិជ្ជកម្មដូចតទៅមានលេខទាំងពីរខ្សែក្នុងមួយខ្សែ096 39 40គុត495 071 8គុត22 594តំណាក់តំណងផ្សាយពាណិជ្ជកម្មបងប្អូនអាចតំណាក់តំណងតាមរយៈខ្ញុំបាទផ្ទាល់រស់មិនយូរលេខទូរស័ព្ទនេះខ្ញុំដាក់នៅក្នុង page តែម្ដងបងប្អូនអាចតំណាក់តំណងខ្ញុំបាទផ្ទាល់រស់មិនយូរ24ម៉ោងលើស24ម៉ោងផ្សព្វផ្សាយពាណិជ្ជកម្មផ្សព្វផ្សាយមនុស្សធម៌ខ្ញុំបាទរស់មិនយូរផ្សព្វផ្សាយផ្ទាល់ផ្ទាល់តែម្ដងបាទសូមអរគុណសូមគោរពជំរាបលាតែត្រឹមនេះផ្សព្វផ្សាយពាណិជ្ជកម្មផ្សព្វផ្សាយមនុស្សធម៌ផ្សព្វផ្សាយរឿងអយុត្តិធម៌នៅក្នុងសង្គមខ្ញុំបាទរស់មិនយូរសូមអរគុណសូមគោរពជំរាបលាតែត្រឹមនេះសូមអរគុណប្រិយមិត្តសម្ដេចទ្រង់ឯកឧត្តមជាទីមេត្រី។